រតនៈមិនតាវ៉ាមិញរត់ទួនសុំរីរីស្ដាប់បទចម្រៀងមួយបទវ៉ាមិញសួររតនៈសំឡេងល្អនិយាយបានពីរោះអេដូចមិនអញ្ចឹងទេខ្ញុំគ្រប់ត្រូលដូចមិនអញ្ចឹងទេខ្ញុំគ្រប់ត្រូលមិញសួរនាំមិញដូចរបៀបសួរនាំចង់ឯណាឌឺដងអីខ្ញុំស្បាត់លោកអូខ្ញុំស្បាត់រួយដៃរួយធ្លីនេះលោកហើយអឺខ្ញុំស្បាត់ឥឡូវនិយាយមកបងប្អូនទស្សនិកជនបើមិនចង់មានរឿងណាអីក្រោយឯងហ្នឹងមិនសួររកអីគេខ្ញុំគ្រប់ត្រូលលោកអើយលោកពេញដំណឹងមកពេញដំណឹងមកឥឡូវសួរបងប្អូនមកគ្រប់ត្រូលគាត់តែដៃមួយបានសុខចិត្តបាទនឹងហើយគ្រប់ត្រូលខ្ញុំទៅបងប្អូនយើងទេឆ្កល់ក៏ប៉ណ្ណឹងនោះមកកាន់ដែរវាឆ្លូនបាទដោយសារថ្ងៃនេះធ្វើចាស់ទៅមិនប្រកាន់ទោះអត់ដំណើរទេអត់មានសួរណារស់មុខរស់មាត់ទេណាលឿនេះលោកយាយមកពីកំពង់ស្ពឺមកមើលថ្ងៃនេះម៉េចអត់សុខចិត្តទេអត់ទេខ្ញុំភ័យពេកចាំទុកអូចាំទុកមើចាំទុកទៅធ្វើការមួយគ្នារាប់ឆ្នាំចាំមើលតាមតាណាចាំមើលតែមានលឺមួយម៉ាត់ទៀតក្រួយឯងដឹងរឿងមួយចាំហ្មងឡានចេញផ្លូវណាថ្ងៃហ្នឹងសងសឹកទៀងបាត់ទៅសងសាខ្ញុំគេចែងចាំញញាំបានត្រឹមលោកស្នេហ៍ថ្លៃក៏ពិតក្នុងចិត្តដូចខ្សៃតែមិនស្អប់ស្រីរឹតស្រឡាញ់ខ្លាំងចេះដៃជូនមួយព្រះហើយចុះក៏ដូចគូម៉ាទាំងអាចចេះសុំទោសបងប្អូនមករយៈនេះដែលមិនសូវបានឃើញមុខខ្ញុំដោយសាររដូវនេះមានភ្លៀងខ្លាំងហើយខ្ញុំរវល់ទៅដើរវាយកែបចឹងអត់មានពេលមកច្រៀងទេអូចិត្តម៉ែវាអាយអត់បរៀនកូនអត់អីស្មានទេឯណាកូនអូយអីស្អីគេងាត់ថ្ងៃហ្នឹងឯងដល់ថ្នាក់ហ្នឹងឯងគូម៉ាណាគូម៉ាឯគូម៉ាអូគូមីគូមីគូមីហ៎ឯណាកូនហាក់ខំតោះទៅមកមួយឯងអត់ទេកូនបៅអូយលោកតឹកឯណាដឹងគូមកហើយមកហើយមកហើយថៃកូនថៃកូនអាប់ជានិចអាប់ជានិចតំបំផ្លេចទៅតំអាតាយទាំងពេលទេពេលញ៉ាំបាយតំអាតាយមុនទៅតាឡាអេសាលាណាណឹងកូនសាលានេះអត់មានសាលាទេថៃថៃថៃអីទៅណាអូយបាសាលាតាំងតូនតាំងម៉ែហ៎អីគេស្អីគេតាំងកូនតាំងម៉ែអីស្អីគេអូនណាស្អីគេអូយប៉ាដូចឈួតទេណាបងចឹងចឹងយើងក៏មកប្រឡាចក្មេងក្មេងវាខ្លាចណាស់យេណែអើកូនញ៉ាំបាយសិនចាំបង្រៀនកូនណាកូនបើញ៉ាំបាយកូនណាកូនមកណាមិនញ៉ាំទេញ៉ាំទេអូយចាំបាយហើយចាំរៀនកូនណាញ៉ាំទេញ៉ាំ
ានគាត់ញ៉ាំទេញ៉ាំបាយកូននេះសាច់តែគាត់ញ៉ាំទេលាច់បាយអូលាច់បាយវាយកូនបាយអូយបាយវាយអញជេរម៉ែហែងលោអូកូននិយាយមើលបាយហែងចឹងកូនជេរម៉ែបាយណាកូនណាកូនញ៉ាំមកកូនណាអត់ទេសាច់ឯកូននេះសាច់ណាថាអត់ទេចឹងឲ្យបាយញ៉ាំឲ្យបាយញ៉ាំកូនណាអាក្រក់មើលណាកូនណាអើយកូនអើយកាលកូនក៏ដល់មើលណាកូនឯងជួយខ្ញុំមកកូនម៉ាម៉ាំកូនណាកូនម៉ាម៉ាំអាម៉ាំម៉ាំអាម៉ាំផងអេអាយក្បាលកាចាឲ្យចង់ម៉ាំទៅឲ្យជួយបងឯងអស់បាត់ហើយបែងម៉ាំអូនទៅអូអត់ទេឯងខ្លាចរៀកណាម៉ាំអូនម៉េចបោះកូនបានតែកូនទៀតឲ្យប៉ាទេណាកូនអត់រៀនអត់រៀនអត់រៀនអូជ្រៀនជ្រៀនប៉ាកូនប៉ៅរៀនណាកូនណាអត់ទេប៉ោអូនមកហ៎ប៉ោអូនហ្នឹងមិនតែម៉ាក់បីកូនមកតែម៉ាក់អត់អត់ឲ្យប៉ាពូអត់ប៉ាពូកូនប៉ោកូនប៉ោកូនឲ្យកូនអញអញពីតូចផ្លែចកេះហ่าឥឡូវអត់មានផ្លែទេម៉ាំងដាច់ចកេះហ្មងកូនកូនរៀនណាប៉ោអាកូនឡើងរៀនហើយប៉ាពូអញលត់អើយកូនណាចាំប៉ាពោកូនកូនឲ្យកូនអញមកក្រាប់ហ្នឹងផងអីអញហៅពេទ្យទៅហើយមកហៅដៃអញដឹងអាដាច់ចកេះហើយមកប៉ាអេកូនឯងមកកូនមកប៉ាពោណាកូនណាមកអញលោតទៅកូនកុំលោតកុំលោតអញកូនណាកូនប៉ាប៉ាពោកូនណាមកប៉ាពោតាម៉ៃបៃកូនមកអត់ទេនោតនោតណាកុំលោតកុំលោត1 2 3នោតកុំលោតកូនកុំលោតជួយទប់ជួយទប់2អាយ៉ាអាយ៉ាអូយកូនណាកូនស្អីគេនេះកូនតែគេនេះឈឺណាអូអើយកូនអីសោះរត់ស្អីគេខំមកកូនខំមកស្អីខំមកស្អីគេខំទីងអង្អយណយកូនកំណយកូនកូនកំណយកូនកំណយកំណយណយជ្រាវហើយកំអូយកូនណាកូនអូយកូនអីសោះអូអូកូនអីកូនបើមកកូនមកប៉ាប៉ាលេងដាក់លាក់អូនឈឺជើងណាតម្លាក់កូនចឹងរៀនកូនណារៀនកូនណាមកកូនតើមកប៉ាប៉ាបរៀនកូនណាហៀនហៀននរណាយធុញណាធុញមែនតែនហ្មងណារៀននោះឆាប់ធុំបានធ្វើការរោងចក្រកូនណាលន់ចេះបងប្អូនអើយតាំងតែ5ឆ្នាំទេហ្នឹងឯងថាតម្លោកម្លឹងម្លឹងនេះមិនមិនតម្លោកទេតម្លោកតែឯងអត់យកអូនទៅម៉ាសាហេអូនធំប៉ុណ្ណឹងឯងមុខឡើងជ្រួញអត់ទេកូនឯងជ្រួញនឹងសាច់តោងមិនទាន់ដល់ណាកូនខ្ញុំឲ្យកូនចាំប៉ាយកទៅឲ្យគេចាប់ទៅកាប់ទាញរឹតគេរឹតយកកូនមុខតាំងប៉ែណាកូនណាហើយមុខកូនណាកូនប៉ាទាញអូនឯងប៉ាទាញជើងអូនឯងព្រោះប៉ាអាញើអូនណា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 អូនណាណាណាកូនកូនអូយ៉ាគុំតោណាយ៉ាគុំតោណាអូយ៉ាគុំតោឯងទៀតចាំអូនកូនអត់ឯងកូនណាប៉ាអញទៀតអេកូនអេអញអត់ទេណាកូនអញអត់ទេអញតានេះតាស្លេកវាយអញងាប់ណាកូនណាកូនឯងលេងចឹងចឹងឲ្យអើអូគូចឹងអាចេះគូដែរមើលប៉ាលេងតិចប៉ារៀនកូនមកកូនណាអូនណាចាំមកបាយកូនណាប៉ាចង់ជីថ្មីអូយជីថ្មីរៀនសិនចាំទៅវត្តភ្នំមកកូនវត្តភ្នំមិនតម្រៃកូនអូខ្ញុំឃើញប៉ាឯងជីថ្មីមួយម៉ែតាតើជីណាតែលើជីតម្រៃទេអត់ស្រីបាយនោះណាអត់ហៅបាយកូនណែមកសិនចាំញ៉ាំបាយអើចាំទៀតកូនញ៉ាំមួយម៉ាត់ទៀតមួយម៉ាត់ដល់កូនណាកប៉ាប៉ែនឆ្លាតណាកកូនកកូនកកខអត់បិចមានតាបិចមានបិចមានបើនេះសេះហើយហ្នឹងអត់ធំបិចញ៉ាំមើលអត់ធំហ្នឹងអូអញកូនតាមរៀនកូនអញអើយបានកូនមួយហ្នឹងដូចដំណើងណាស់លោកឯងលោកនៅណាកូន
ណៃនោះអាប៉ៅក្រៅប៉ាក្រៅអសរកកូនអសរកកូនសេសកកូនសេសកចាកូនសេកូនសេអើចាំហៀងអសរតហ្នឹងណាសកមានកដល់កូនមានកដល់កកូនកកកងัวបែកកឲ្យវែងណាហ្នឹងអាហ្នឹងមិនកទេគាត់នឹងផ្លែស្ទូចទេគាត់ណាតែជាមិនខ្មៃចឹងហ្នឹងឯងគូចេះថាដាក់សក់កូនកដាក់សក់ដាក់សក់កូនដាក់ដូចសក់អៅចឹងកូនកអកស្អីគេមានភ្នែកមានអីហ្នឹងឯងអានេះកនេះកគូម៉ាកគូម៉ាម៉េចកឯងហ្នឹងមើលកគូម៉ាក៏សក់មិនដល់ណែហ្នឹងកឯងហ្នឹងអូនសេះសក់ខកូនខកូនអីកូនឆ្លាតកូនចាំកណ្ដាលណាកូនកូនណាមកឲ្យកូនញ៉ាំអីកូនជឺប៉ោមកនេះអូកូនណាកុំមកកុំមកកូនអត់ទេណាធំណាស់កូនអត់ទេម៉ែវាអញអត់ទេអញចឹងចឹងនេះអត់ទេអូននេះមិនទេនេះធំខ្លាំងមិនទេនេះកូនណាដាក់តាមកអូនអូនរៀបមកដែលញ៉ាំអីគាត់ណាអូនខ្ជិបវិញហើយអូនខ្ជិបវិញហើយខ្ជិបវិញគាត់ខ្ជិបអឺខ្ជិបគាត់វិញគាត់ណាអើផ្អើលបងអញខ្លាចភូសមកច្រឡប់មកឯងអូនញ៉ាំម៉ៃម៉ាត់ទៀតគាត់ណៃញ៉ាំទាំងអស់ហងប៉ាឆេឆោអីទៀតឆេឆោខគាត់ឆោខឆោខខខខអឺគាត់ចេះច្រើនណាស់នេះខគូអូខគូវាធ្លាប់ស៊ីណាខគូឯងនឹងរៀនកូនណាស៊ីអេកូនតាតាទៅរៀនក្នុងកូនណាអាប៉ាជីសេះទៅកូនណាឲ្យជីសេះប៉ាកូនណាប៉ាអ៊ីទៅកូនណាប៉ាជីចេះប៉ាអេជីចេះអ៊ីកូនឯងយកកូនអើយផៃអាយណៃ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 តាណៃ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 មែអូនមែអូនហាកុំកុំកុំដាក់កបោកមកតាមផៃបងដាក់ខ្ញុំកាន់ណាតានេះមែនបងណាបងកាន់ណាអូនេះមែនកបោផងអូអូយអីយ៉ាឯងរួចរួចអូនណៃកូនណែណែណែយ៉ាបោតបាបឯងនឹងឯងអូអ៊ីវកូនអ៊ីវកូនបែងអ៊ីវអូនអ៊ីវវិញហ្នឹងបាក់អើយអញអញអឺបាក់ណាហើយយកសភៅយកបិញមករៀបពេញនឹងអញ្ចឹងកូនអាអូនទៅណាបានហើយតាក់ស៊ីមកដល់មកផងទីឡាថ្ងៃហ្នឹងអត់ទៅរៀនណាកូននេះអត់ទៅវិញឯងណងអត់សូវស្រួលខ្លួនហងបើឬតែតន់នោះលូនហើយត្រង់ត្រូវតំរងតន់តនៅតូចតន់ខ្លួននៅតូចតន់លូននៅតូចអីឥឡូវផ្អាកសិនញ៉ាំបាយហើយចាំរៀនញ៉ាំបាយហើយរៀនរៀនឆានណាម៉ារៀនសិនអីញ៉ាំបាយហើយចាំរៀនបរៀនមកផ្លែបាយហើយចាំរៀនណាបើចង់ញ៉ាំវិញឲ្យស្អូនញ៉ាំមកចង់កូនណាញ៉ាំបងញ៉ាំមកបងអត់ទេអត់ទេអូយបើចង់កូនវិញអីចាញ៉ាំមកអាចអាយមកញ៉ាំមកចូលញ៉ាំក្រោយទៅបាបអូនណាបាបអូនតាអរុញមិញយ៉ាអត់បានរុញផងអាម៉ែម៉ែអូញ៉ាំម្ដងគាត់ប៉ុណ្ណឹងក៏ទៀតឯងណែអញមានតោះបានបញ្ចុកថាកូននេះជៀនម៉ែបុកគុំតោះយ៉ាំមកឯងអូយតាឥឡូវឲ្យបងញ៉ាំមុនបងមិនញ៉ាំទៅរៀនណាកូនអត់ទេញ៉ាំញ៉ាំមិនអាយ៉ាអូបំបើយើកូនឯងធ្វើបាបប្អូនម៉ែកូន
អូអីម៉ាប្រចាំបានមកណាឲ្យកូនញ៉ាំត្រីទៅមួយម៉ាត់ចាំញ៉ាំតែប្រចាំញ៉ាំមិនកូនខាញ់ណាម៉ែទៅបបអូនណាថាឲ្យកូនប្អូនញ៉ាំមួយផ្លែអាចាឥឡូវកូនឲ្យយើងញ៉ាំខ្លួនឯងហ្មងអត់ទៅណាលេងអញទុកជាប់អីម៉ែអញទៅបាត់គេឲ្យប្អូនញ៉ាំមិនបើប្រញាប់ទៅរៀនណាអឺបងប្អូនញ៉ាំតាតាឥឡូវខ្ញុំញ៉ាំតាញ៉ាំអត់ចောင်းធ្វើបាបប្អូនណាហិញឃើញហ៎បាបអូនតាតាតាកុំយំកូនកុំយំមកយកស្វាតមកកោរុកណែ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 បើណែណែអូនតាក់ស៊ីណែញ៉ាំមកតែកូនតៃណែបាច់ទេហែងតាឲ្យចាប់តាក់ស៊ីនឹងអញលើឈឹះហើយមកជិះមួយបងធម្មតាបានរៀនរៀនរៀនក្រោយអាម៉ាអូនរៀននិយាយទៅឈួតទៅឈួតទៅឥឡូវបកកសោយម៉ាក់ស្ដាប់អាប្រម៉ាក់បរៀនម្សិលមិញម៉ាក់បរៀនបាបណែបាបអត់ទេកូនរៀនអង់គ្លេសទុកឲ្យប្អូនរៀនខ្មែរសិនម្សិលមិញម៉ាក់បរៀនពីណាណាបកបឲ្យម៉ាក់ស្ដាប់កូសរសេរអស្អីខ្លះកូអលឿនអម៉ាកូបកកសោអីកូអលឿនវាមកទាន់ឡើយអញឆោអញឆោកោអសអីអាយ៉ាយ៉ាយ៉ាទេវតាបោះហ្វឺនមកហើយអញឆោកោអសកោណាកោឆោអូកោណាសអូកូនកោគេឲ្យម៉ែឲ្យបកកោមកឥឡូវលឿនលឿនអញឆោអសអីទៀតកោអូនឆោឆេអកូអើលឿនមកផងសៃម៉ែវាយលើអើយកូអើឯងវាយមិនចេះហ៊ានកូកូនឹងមានរោមអត់អត់មានណាកូទៅអើកូអូយហើយកូដាក់សដាក់អសសាំងសក្រិតណាចុះក្តាមបាមបកបកអាតសេចាំឲ្យបកបកជើងដកអមបាច់ព្រានអាហ្នឹងឯងកូនស្រាក់អាមកដាក់ស្អាមម៉េចអអអាជើងវាហ្នឹងបាក់ថាជើងថាទៅកបក្តាមកជើងក្តាមគៀបជើងក្តាន់បកបមកម៉ែខ្ញុំបកបចឹងកជើងអាដោនឹងតូចធំចង់តូចចង់ធំស្រីតែកូនឯងឲ្យតែចិនជើងវាជើងជើងដអូនជើងដអូនមិនខ្ចជើងដអូនមិនអត់យកអូយកូនឯងកូនឯងរៀនអត់ចាំបងអូកូនឯងរៀនអត់ចាំប្រយ័ត្នទៅសាលាអត់ចេះណាគេខ្មាស់គេណាកូនម៉ែម៉ែកូនឯងរៀនណាមើលមីអូនណាមើលមីបងមីបងណាមីបងចេះអង់គ្លេសទៀតណាឥឡូវបងចេះបងអាមីបងស្ដាប់អេផាផ្លែបI love the way you sway. មកទៀតហើយបងឲ្យមកហើយបងហើយ Love the way you sway. ទៅឯងមកហើយ In love the way you want is someone. ឲ្យតែស្វឹងរកគ្រប់ពីហើយ Why is me love you want. ភាសាចេះគ្រប់ភាសាចឹងមិនមាត់អាយះអោះអេគ្រូអង់គ្លេសមកខ្ញុំឆ្ងល់យើងដល់ឲ្យតែពេលស្វឹងអួរបនោះនឹងមកអោះហឹមថាស៊ីតែប៉ែឡែអួរបនោះ
្មានជួយព្រះលើលោកនេះនាងណាចង់ផឹកជាអ្នកប្រមឹកដើរផឹកចោលផ្ទះអើយគ្មានអ្នកចង់ទេពីបាក់លៀបណាំងចង់ប្រឹងម៉េចពូវៀនក្របៀងអរលួយអងហើយហេងការងប់ទៀតទីទីងប់អីពួកឯងពូឯងញញអញឪពុកឯងគេនិយាយពុកឯងចេញពូអញបរិញ្ញាយកចិត្តយកនេះទៅទុកហ៎ទុកណាំងសិនហើយចាំទៅណែអង្គលីហីអានអង្គលីឲ្យស្ដាប់កូនចេះតែខ្មែរអង្គលីចេះតែខ្មែរទេពុកអើយស្អីគេនេះអានប្រដាប្រដាអសក់ទៅអើយអូយណែខ្វាយកូនខ្លាំងខ្លាំងម៉េចហ៎ไปไปเอาไปมั้ยเด้อไปแล้วไปแล้วไปแล้วไอ้ทําจังไทอ่ะอ่านไอ้กําเพิ่นจังนะกูเรียนอัดชื่อ What's your name เอ้กอนเซ What's your name What's your name กําญัวกอนตะเซ่ตามมั้ง What's your name ตะเซ่ด้วยไปมาไปไปเรียนนะกอนนะ What What กูรู้ What มากอนเอาเลื่อน What's your nameWhat what's your name? What name? Ui. Ui mai. Ui. Mai mà chơi mai. Ui. Ăn. Mai mai mai. What? What's your name? Cành đai con mai ơi con. Oh mai chắc What? Này là ông mai chắc mà nói tê. Ta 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 mai ta chọc mai. Cành đai. Mà mai mà ngơ mà mai. Rin. What name? What?มีลายโยจานมากอย่าเครียดชิมเลยคน What's your name มือตองอันเมื่อตองอังเลยอันเนี่ย What's your name นี่ล่ะจ้าๆๆ What's your name เอ๊ะตองอันมือตองอันนี่ล่ะนี่ล่ะ name name ก่อนยมงัวไป What's your name ดูมันได้ทําเอาทําไมมันเสียกันมือถอดไอ้บ้านคนถอดวิดีโอคนถอดวิดีโอมอนมอนเอาไอ้มอนอุ้ยงอบกูนอัญไงมอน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 บวดบวดบวดมอนกันไหนนึ่งบวดมอนกันกันไหนนึ่งกูนบาดไอ้บวดโคสล้อเจอละบัวกระเบื้อทอดบวดชอแนมทอดไปเอาทอดไปเอาบวดนี่ยันนี่บวดจีจันงอบไปโนปมนี่โนปมWhat's your name? Let me what I. Me what I. Thơ bắp. Me what I. What's your name? Tông à bịch. Con ơi con. What? What ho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 ? Ho what's your name? Your name. No what name? No what name? Con ơi con ơi con. Thôi đi tao hỏi bạn.What hot dog? Cái hot dog. Hot dog. Hot dog. Anh mày chẳng tới mày. Ôi. Này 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 này. Này này này. Này ơi. Con nó lấy lại ông chứ. Anh. Ôi nó lên chứ. Anh phải thật đi vô này. Ôi nó không bao giờ. Này. Ờ riên phlơ phlơ chứ. Phải riên con này quá quá mày. Này. Ôi chắc con nào. What your name? What your dog?អបកាច់អត់ដងរួយអញសោះយ
រវេដាច់កលអាដាច់កបាក់ជើងលោមិនខែមទេមកខុយមិនមិនមិនខែមខ្មៅអាគ្រឿនតើបាក់ជើងលោបាទយាយទៅមិញពីល្ងីមិញមានបងប្រុសម្នាក់ហ្នឹងគាត់មកកូន2នាក់កូនប្រុសមួយស្រីមួយហើយមកយំរៀបរាប់ឲ្យខ្ញុំជួយប្រកាសថារកប្រពន្ធគាត់ផងដំណឹងបាត់ប្រពន្ធនិយាយមែននិយាយស្មោះត្រង់បងហើយនេះរូបថតកូនគាត់ហើយអណិតគាត់ណាគាត់ត្រង់លុកលុកនេះកូនជួយជួយជួយបានជួយបានណ៎នេះកូនគាត់ហើយនេះប្រពន្ធគាត់ណាបងប្អូនហើយគាត់ថាបើសិនជាណាទេអូនមុខច្រាស់តែឆ្ងល់មិនមុខអីសសមែនជើងហ្នឹងនេះមុខប្រពន្ធគាត់ចឹងហើយគាត់ប្រកាសឡើយគាត់សកសេរគាត់ថាអើខ្ញុំបាទបាត់ប្រពន្ធឈ្មោះញ៉ែមសុគាបើបងប្អូនណាបានស្គាល់សូមជួយផ្ដល់ដំណឹងឲ្យខ្ញុំបាទផងទូរស័ព្ទលេខ071-673-468ហើយបើប្រពន្ធបានឃើញហើយសូមវិលត្រឡប់មកផ្ទះជាមិនទាន់ព្រោះកូននឹកឯងរាល់ថ្ងៃឯប្ដីនឹកអូនពេលយប់អូវ៉ាថែមនិយាយការពិតបងប្អូនបានលឺបានលឺហើយបើថាបាទគាត់ដឹងដល់ណាទេគាត់ឡើងពុនគាត់ណាស់ហើយប្រពន្ធហ្នឹងមិនមែនលក្ខណៈដើរបាត់ខ្លួនទេថារត់ចោលកូនតែម្ដងបាទអញ្ចឹងមិនថាបានលឺហើយសុំវិលទៅរកកូនវិញបងអញ្ចឹងមិនថាបច្ចុប្បន្នបើមិនមានយប់ទេគ្មានបច្ចុប្បន្នទេបាទអញ្ចឹងមិនថាថ្ងៃបើគ្មានយប់ក៏គ្មានថ្ងៃមែនតែស្មយថាថ្ងៃបើគ្មានឪម៉ែអាចើគ្មានអាចើមដែរអើតែអាចើគ្មានត្រឹមគ្មានយាយម៉ានក៏គ្មានពាក់មីគ្មានគ្មានលឿនបោយក្រាត់អីគាត់ណាអើឯបាពាក់មីវាមិនឆ្លើយវាមិនអាយ៉ាមាត់ដែរលើយឆ្លើយអាចឆ្លើយបើគ្រឿនស្លោធៀបរំសាណែនេះក្បាលខែខ្វល់មើលសាសនាទេប្រវត្តិអាគ្រឿននិយាយប្រាប់ពុកម៉ែបងប្អូនអានោះបើចេញទៅរួមហីបើមិនមានក្បិនចុះក្បាលទេសៃនោះសៃនោះអូអញទៀតហើយអញហើយឯងរកកន្លែងក្រាបហើយបាទដបងហេដបងដបងវាយហ៎ចេះដបងវាយអីមានទៀតអូចេញតិចបាទអូអូបាច់ទេអាយកុំកុំនេះពិបាកពិបាកអាយចេះអញបញ្ចូលស្លេកអាសុំថតសុំថតសុំថតបងសុំថតឡងមួយមកចេះចេះចេះអាថតអានេះមកណែតែឆោតឆាយតែលីសឡងស្អុយគ្រៀតដែរវិញនេះអូអត់ទេកើតទេអើយក្រៅកើតទេអើបងបងកាត់ខ្ញុំចុចអស់អញ្ញមអញ្ញមអញ្ញមជុបជុបជុបអូអត់សុំសុំសុំតែមកនេះមួយសុំតែបោះខ្ញុំនេះបោះជប់ជប់តាមរបងបានណាយើងបានធ្វើមួយលីសឡុងណាស់ណាបានធ្វើមួយលីសឡុងវ៉ាវវ៉ាវរបងរបងឯងអ្នកហាត់ខ្ញុំទៅចូលសលេងវិញកុំឲ្យបាក់ទាំងលើផងពិបាកខ្ញុំចូលសលេងឲ្យតាអូខេអូខេអូខេតាលះហាត់មកខ្ញុំចូលសលេងឲ្យនេះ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 អេអលីសឡុងទេអូចាំបានចាំបានចាំបងចាំបានអូអូខេអូខេចង់ឯងមកចង់ឯងទុំនេះម្លេងឆ្កែមិនអាគ្រឿងចិត្តអូក្បាលអញ
ែនទេចូលជិះយើលឺដល់ហើយចុះអីលលលថ្មទេអាចអញ្ចេះអញ្ចេះលឺអីលឺអីលឺអញគេបង្កើតអខោនហើយហ្នឹងហុកស្អីគេខ្លះទេក៏ចេះលេងអត់ចេះលេងពេលបងអត់ញ៉ាវអញញ៉ែណាអញតែស្រីខ្លាញ់ញ៉ែណាស្អីគេដាក់ញ៉ែណាអាចស្រីខ្លាញ់ផ្ទះមិនជឿទេអញញ៉ែណាបាទស្អីអន់តាតាតាអូអានឹងញ៉ាក់ងក់បកាច់ញ៉ែញ៉ែទៅមកពីណានេះអញញ៉ែអីតើណានោះចាំទៅអញបងក៏ហើយលឿងមកឈុតនោះឲ្យស្អីគេក្តៅពីមុខនោះហ៎ឡាក់ស្បើនហ្មងតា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 ម៉ែបងខ្ញុំចង់ចេះលេង Facebook អ្នកបងគេលេងអូយលងមែនលងមែនលងមែនគេបងប្រាប់បងប្រាប់បងប្រាប់គេធ្វើអូនឯងលេង Facebook គាត់ចង់បានឡាយច្រើនមែនចាធម្មតាចង់បានតែខំធូរច្រើនបងមករៀនគេធ្វើម៉េចទីមួយសាធុពុទ្ធចាញ់អីកំពាក់ពាន់ឯងមួយសពុទ្ធណាស្រាប់ជពុតចេញដើម្បីចង់ឲ្យតាក់ទាញនោះធៀបយកឡាចណាយើងស្លៀកសពុតស្លៀកសរុងអញ្ចឹងគេថាយើងស្រែស្រែអញ្ចឹងណាអាស្រ័យលើជ្រកខ្លួនឯងបងឯងចង់បានឡាចច្រើនចង់ឆ្លៀកអញ្ចឹងឲ្យគេឡាចច្រើនហ្នឹងជ្រកខ្លួនឯងកាប់ប៉ិនធ្វើជួយគាត់ដាក់ធម្មតាក៏បានស្លៀកខ្លីខ្លីអាឆឹបឆឹបចេញថៃឯងចេញវីដេអូគេមានស្រ័យគេថាថៃឯងយើងស្រែកសរុងអញ្ចឹងអេស្រែកស្រែកស្រែកអស់អស់អស់អូវ៉ាក់វ៉ាក់វ៉ាក់អឺអេនេះនេះបានអញឡាចលើហើយអញឡាចដែរហើយអីបោះសរងចូលលីសឡុងលើហើយអីក៏បានលីសឡុងលើគេធ្វើមិនបងបើកបើកមើលដូចនេះឃើញគេនេះឃើញឃើញគេអីគេអា1 2 3លេខ1លេខ4អីលេខ9នេះគេធ្វើអីគេមកអូលោកមែនលីហេហើយលីសឡុងផាសឡុងណាអានឯងអាកដានេះឆាតយល់ទេឆាតអានឯងទាញចឹងមកឆាតហើយអានឯងដាក់នេះឈ្មោះបងនេះនេះនេះជើមស៊ីតែហ្នឹងហ្នឹងអានឯងដាក់ I love you មកអូខេអូយបងដឹកតែពេលនេះហ្នឹងពេលហ្មងអូអត់ឃើញទេអូយចង់ចង់មើលព័ត៌មានចង់មើលរឿងរ៉ាវក្នុងសង្គមក៏អាចមើលតាម Facebook ឲ្យបានអូនេះនេះបងចង់មើលនេះអូខ្ចីគ្នាឯងអោពីលើបងរៀនចេះអោពីលើអីណាអូហេតុម៉េចខំមិនកូនអត់សាហាវមែនអាបកាច់ណានេះបាញ់អីតែមួយហ្នឹងមកមកអូយអីមើលធំមើលអាធំដាក់ទៀតអីទាត់កូនឡើងទាត់ងាប់ទាត់អូនឡើងហេជួយកកូនទៀតអត់ហេមកខ្មែរអាកាច់អោមិនចឹងអាទាំងឯងយោអីទាត់ទាត់ធំអូមកចឹងមកមកមកតាមអីណាក្នុងណាក៏ថាស្អាតហ្នឹងអីគេនេះត្រៀមត្រៀមត្រៀមស្ងាត់ភ្លីសភ្លីសកូនកុយកូនWhere do you go? I go to the market, eat the mom call. How it arrive my friend hand some jam you proj to ot puk ang si praet. Mula hat and you, thơ pru lan ban prak da me prai lai san hiya bia kai den I can't you blue khen na. People puk ptu la tae ta, I am policeman chop ma yen thang banh blue thu.ចេះអង់គ្លេសអាចនិយាយបានមានការអូអ្នកពូអ្នកវីដេអូគេប្រហោះមកនេះវាខុសខុសពេកហ្មងអើបង្រៀនអសរកូនមកបង្រៀនវាលក្ខណៈសាហាវពេញវ័យធាក់កូនបាត់កាប់កំហើយចង់កកនេះព្រួយមែនគ្នានេះគ្នានេះអូសត្វតអូតរុណកម្មខ្នាតអន្តរជាតិអាលោកពាក់មីតាលោកពាក់មីហ្នឹងស្គាល់ស្គាល់ចេញស្គាល់មិននៅចាប់នៅណាចាប់មកអត់អីខ្ញុំមិនខ្ញុំមិនចាប់ស្គាល់តែទៅណែរបស់តិចទៅខុសច្បាប់ខុសច្បាប់ស្គាល់ស្គាល់ស្គាល់ថាទៅមកខ្ញុំទៅនេះមកអស់ហើយឯកំងជួបគ្នាអីគេឯកំងជួបអូសាហាវណាស់នេះវ៉យមកកុំមកអត់សមហ្មងក្មេងទូសោះអ
ដង2 ដង4រៀនកិច្ច24ដង8 25ដង10អូយកូនឯងកូន26ដង12 27ដង14 28ដងទ្វា8កូនអើយកូនឪកូនឯងមានតន់មកណាកូនឯងចាំបាច់ម៉ែកូនម៉ែមែនឪឯងតាបងតាកូនឯងកូនដល់ថ្នាក់រៀនអសបណ្ដារៀនកិច្ចកណ្ដាលហាត់ចាស់ហើយអូយឪកូនឯងមិនគួរណាមកបរៀនអក្រក់អក្រក់ចឹងឲ្យតែពេលធម្មតាតារៀនចឹងកូនរៀនអត់ចូលទេមែនទេកូនណាបាទអូនកូនអើយតំម៉ែចាំយកក្បាលតដេបាន6ថ្នាក់ឥឡូវមកចង់បត់កទៀតពីឲ្យច្បាច់កមើលឥឡូវកូនមេពីឲ្យត្រូវកូនណាខ្លាចឪមកវាយរៀនមួយម៉ែមកកូនសុំមេពីត្រូវណាកូនណាពីម្ដង2 ដង4 3 ដង6 4 ដង8 5 5 ដង5ដង10អើយកូនរៀនមួយម៉ែកូនបង្កែណាកូនអត់ការទេម៉ែព្រាយមក3ដង11ពី4ដងសោតាថ្មីសោតាថ្មីពីដងពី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 សោជ្រុំបើកូនអញត្រូវទីពី3ដង8ពីអូយបងបងទៅចាំមកអត់មែនពីពីដល់ពីពីដល់4ពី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 3 4 2 5អូយបងអូខេណែទៅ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 ឯងធ្វើអំពើហឹង្សាលើអើធ្វើបួនហើយបាយកូនខ្ញុំកូនខ្ញុំឯងកូនខ្ញុំឯងណែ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 ទី10ដង24អូនភុកសាច់ណា24ឯងណែមិនចេះចាំកូនចេះឬបងចាំឬកូនចាំមែនទេណែឯងចង់ឲ្យកូនចេះក៏ប៉ុន្តែណែឯងធ្វើអំពើហឹង្សាមិនថាកូនមិនថាកូនចាញ់វិឈាមខ្ញុំកូនខ្ញុំខ្ញុំថាកូនចេះលោកឯងមានបើសិនរឿងឬកូនចាំទេអត់ទេណែឯងលើកវាយកូនកោមណាមិនថាណាឯងយ៉ាងហ្នឹងអាមែនកូនអញប៉ះណាវាយកូនថាវិញអីឯងរឿងនេះចិត្តខាឬកូនអញអញបាញ់ហើយមកបងហើយមកអើយអូនណាបងសាច់ចាប់គាត់ប៉លីសណែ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 ប្អូនប្អូននឹកឲ្យស្ងៀមណែណែទុកឲ្យច្បាប់គេដោះស្រាយថាប្អូនឯងធ្វើអំពើហិង្សាបងឯងអញអញបួអីម៉ាគាត់គ្នាបើឯងជ័យមកបើឯងជ័យមើលណែលើបើឯងជ័យមិនខុសអីទោះបីយ៉ាងណាក៏ដោយណែឯងធ្វើអំពើហិង្សាមិនថាគ្រួសារកូនប្តីប្រពន្ធអ្នកដតីក៏ដោយណែប្រទេសកូនខ្ញុំចេះកូនចេះតែមិនអាចធ្វើអំពើហិង្សាច្បាច់កូនពត់យ៉ាងហ្នឹងយល់ហើយអ្នកណាម្នាក់ក៏គេចង់ឲ្យកូនចេះដែរប៉ុន្តែគេបរៀនកូនដោយភាពផ្អែមល្ហែមបានកូនវារៀនចឹងបើឯងរៀនចឹងឥឡូវខ្ញុំក៏អត់បានទ្រាំអត់មើលឯងធ្វើបាបកូនឯងលោកប៉ូលីសចាប់ដែរខ្ញុំទៅយកទៅបោះដើម្បីកសាងសំណុំរឿងទុកឲ្យលីសឡុងសម្រាប់ភាពណែណែណែអូយវាយលីសឡុងមួយមកណែណែយើងមានទោសឯងប្រយ័ត្ន2កម្រិតទៀតណាគេចេះស្រឡាញ់កូនគ្រប់គ្នាទុកខ្ញុំយកទៅប៉ោះបង្គោលឲ្យច្បាស់ប៉ោះយកទៅប៉ោះហើយបងអាយយកទៅប៉ោះយកទៅប៉ោះលោកប៉លីសយកទៅអប់រំចាំចាប់ទៅផ្នែកខណ្ឌតែ២ទុះអរគុណបាទតាមរយៈសាររឿងនេះក៏បានឆ្លុះបញ្ចាំង